បាទមកមើលការកែច្នៃម៉ូតូរបស់បងប្រុសមួយដែលគាត់កែច្នៃដឹកដងបងដឹកដងបាទគាត់ដាក់បូមដប់កម្មដៃសុទ្ធតែម្ដងបាទម៉ូតូគាត់នេះគឺអាចដឹកផ្លែដូងបានរហូតដល់200 300ផ្លែនោះបាទម៉ាស៊ីនម៉ូតូដូចជាម៉ាស៊ីន Avail បាទសម្រាប់បូមមុខវិញគឺបូមបុកតែម្ដងចាបកកែច្នៃបានល្អណាស់សម្រាប់ម៉ូតូកែច្នៃរបស់ថ្មីនេះគឺបូមមុខទាំងសងខាងគាត់ច្នៃដាក់បូមបុកតែម្ដងគាត់ជាល្អម៉ូតូវិញអត់ខ្លួនស្បតហើយតែខោអត់ដែរបាទថ្មីយើងគឺអាកែច្នៃនឹងគឺពិតជាមានជំនាញល្អរបស់គាត់បាទកែច្នៃសិនរបស់គាត់ឈ្នន់នេះគឺឈ្នន់ដៃតែម្ដងគាត់ដាក់ជាដៃមូលតែម្ដងតែពិបាកគាត់ពិតជាល្អហើយបាទសម្រាប់ដៃជាកោតវិញក៏ល្អដែរបាទដៃជាកោតគាត់ការដាក់សម្រាប់លើកមុខវិញគឺគាត់កែច្នៃបានល្អណាស់ទៅមុខលើការកែច្នៃម៉ូតូនៅស្រុកខ្មែរបងពិតជាអស្ចារ្យមែនសម្រាប់ការដឹកល្អដៃសុទ្ធតែម្ដងអ្ហ៎